លោកប្រធានជំរាបសួរជំរាបសួរជំរាបសួរលោកប្រធានជំរាបសួរជំរាបសួរលោកប្រធានមានអ្នកមកការថ្មីគេបានមកស្នើកម្មវិធីថ្មីថ្មីគេចង់ឲ្យលោកមើលនៅថ្ងៃនេះគេចាំនៅសាលប្រជុំនៅខាងនោះចា៎ខាងនោះចា៎អូបើអញ្ចឹងនាងជួយយកកាហ្វេទៅឲ្យខ្ញុំផងណាចាបានអេបាត់តាណាហើយណាពិតជារហ័សមែនខ្ញុំគ្មានមនុស្សប្រុសតែងខ្លួនជាស្រីទេហើយបន្ទប់ទឹកស្រីក៏មានច្រើនមិនចាំបាច់ដោះថ្នាក់មកប្រាប់បន្ទប់ទឹកប្រុសនោះទេបើនាងចង់បានកវលវិញណាទៅតាមយកនៅក្នុងបន្ទប់របស់ខ្ញុំមនុស្សឆ្កោតមិនចេះស្រីល្ងង់ឲ្យចាញ់បោកតរោះលោកដល់ក្នុងបន្ទប់នោះទេអីអីអីដល់បងរហូតទ្រាំមិនបានមិនទេអូនសំឡាញ់ហ្នឹងខ្ញុំណាគុំនិយាយសោះថានាងមិនមករកខ្ញុំណាមែនហើយខ្ញុំមិនបានតាមលោកមកទេខ្ញុំគ្រាន់តែមកធ្វើការនៅម្ដុំនេះរួចហើយក៏ចុកពោះតែខ្ញុំមកសុំចុះបន្ទប់ទឹកនៅម្ដុំនេះបន្ទប់ទឹកប្រុសមែនទេអូឬក៏ចង់មករបបពិសោធន៍អ្វីផ្លែកផ្លែកជាមួយនឹងខ្ញុំនៅបន្ទប់ទាំងអើមនុស្សឈួតខ្ញុំមិនមិនចិត្តងាកដូចលោកទេថយចេញទៅខ្ញុំទៅផ្ទះអេអេជប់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 សិនណាអូនសំឡាញ់អូនភ្លេចហើយមែនទេថាបេះដូងរបស់អូនមួយទៀតនេះវានៅក្នុងដៃរបស់បងបើចង់បានណាមកតាមបងមកអីខ្ញុំមិនខ្វល់ឡើយគ្រាន់តែកបល់តែមកខាងនោះស្អាតណាស់បងវិកាជូនពរថ្ងៃកំណត់អ្នកបងស្រីជាទីស្រឡាញ់អរគុណចា哦哦哦ตามมาយកបេះដូងមែនទេហ่าអូនសំឡាញ់
ឆាប់អង្គបររបស់ខ្ញុំមកខ្ញុំវិញភ្លាមណាចង់អោបមកខ្លាំងណាស់មែនទេអូនសំអាងមនុស្សឈួតខ្ញុំមិនមែនជាមិត្តលេងសើចរបស់លោកទេខ្ញុំមិនមែនយកនាងធ្វើជាមិត្តលេងសើចឯណាអង្គបររបស់ខ្ញុំមកខ្ញុំវិញមកខ្ញុំបានទេតារឿងវាយ៉ាងម៉េចមិនបានជានាងខឹងនឹងខ្ញុំខ្លាំងម្ល៉េះបើសិនជារឿងដែលខ្ញុំថាបនាងថ្ងៃនោះណាខ្ញុំសុំទោសផងចុះបងមនុស្សអាក្រក់មិនត้องរកគំជាមិនควรរករកមិនគំជាใจร้ายเจ็บแล้วทำไมไม่จำว่าไม่ลืมเจ็บแค่ไหนต้องเอาคืนตัดไอ้โกนอวิกาអបហើយស្អប់ទៀតស្អប់ហើយស្អប់មែនមានន័យថាស្អប់ពិតប្រាកដលោកស្រីអូយសុំទោសចា៎មានរឿងអីទៅកូនកូនឆាប់និយាយប្រាប់ម៉ាក់មកពេលកាបានជប់អ្នកដែលធ្វើបាបអបសន់ហើយគេឈ្មោះសកាន់វាកាបានឃើញសម្បត្តិដាក់អប្សរសរសេរឲ្យគេគេចង់យកលុយទិញក្បាលអប្សរទិញជីវិតទិញវិញ្ញាណអប្សរដៃលុយតើលើដៃទេងប់អារម្មណ៍សិនទៅកូនគ្រាន់តែសម្បត្តិអាចនឹងធ្វើឲ្យយើងយល់ច្រឡំក៏ថាបានចូលច្រឡំម៉េពីការតាមមើលកាយវិការរបស់គេម៉ាក់មានដឹងទេថាគេមានមនុស្សស្រីពាត់មុខពាត់ក្រោយតែប៉ុន្តែអប្សរតែតែស្លាប់ហើយគេម្នាក់នេះឯងដែលដណ្ដើមនាងឡងពីបងអេកពីការយ៉ាងណាម៉ាក់នៅតែចង់ឲ្យកូនមានសុភីយ៉ាងហោចណាស់អូនគេស្លាប់បាត់ទៅហើយចុះមកចាយអប្សរស្លាប់ដោយអត់ប្រយោជន៍ទេតើកូនគិតថាអប្សរមានសក្តីសុខមែនទេដែលឃើញបងស្រីរបស់ខ្លួនឯងខ្លាចជាបែបនេះគុំមានដឹងទេព្រមតែប្អូនត្រូវទទួលកម្មពីពីការសម្លាប់ខ្លួនសម្លាប់កូនក្នុងពោះមិនដឹងជាមានទោសប្រមាណ100ជាតិទេទម្រាំតែប្អូនបានចាប់ជាតិចាប់កំណើតហើយនេះកូនទៅតុបស្កាត់ដួងវិញ្ញាណរបស់កូនដោយគំនុំទៀតឯងពីការWe got...
ដែលនៅក្នុងគំនុំណាកូនវារោគសក្តិសុខមិនបានទេយើងយំសោកច្រើនពេកហើយណាកុំឲ្យស្រក់ទឹកភ្នែកម្ដងហើយម្ដងទៀតកូនកុំធ្វើបែបនេះទៀតអីកូនកុំធ្វើបែបនេះណាកូនណាបងភិកទី3ចាប់តែប៉ុណ្ណេះសូមរងចាំតាមដានទស្សនានៅភិកទី4ដែលជាភិកបន្តសូមអរគុណរបស់នាងមិនទេនៅក្រុមហ៊ុនខ្ញុំគ្មានមនុស្សប្រុសតែងខ្លួនជាស្រីទេហើយបន្ទប់ទឹកស្រីក៏មានច្រើនមិនចាំបាច់ដោះថ្នាក់មកប្រាប់បន្ទប់ទឹកប្រុសនោះទេបើនាងចង់បានកវលវិញណាទៅតាមយកនៅក្នុងបន្ទប់របស់ខ្ញុំលោកមកចាញ់បោកតរោះលោកដល់ក្នុងបន្ទប់នោះទេលោកប្រធានមានអ្នកមកការថ្មីគេបានមកស្នើកម្មវិធីថ្មីថ្មីគេចង់ឲ្យលោកមើលនៅថ្ងៃនេះគេចាំនៅសាលប្រជុំនៅខាងនោះចាខាងនោះចាអូបើអញ្ចឹងនាងជួយយកកាហ្វេទៅឲ្យខ្ញុំផងណាចាបានអេមកតាណាហើយណាពិតជារហ័សមែនមនុស្សឈួតខ្ញុំមិនមិនចិត្តងាកដល់លោកទេថាចេញទេខ្ញុំទៅផ្ទះអេអេជប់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 សិនណាអូនសំឡាញ់អូនភ្លេចហើយមែនទេថាបេះដូងរបស់អូនមួយទៀតនេះវានៅក្នុងដៃរបស់បង
บ่จองบ้านนะมาตามบ่มามันชุดขย่ามันควาไล่กรอนแต่กระบาดแต่มาคังน่ะบ้องวิกาเตรียมปอดไทยกับหน้าน่ะบ้องสระจิตติสลันอ๋อคนเจ๊